អូយឯនេះការងារច្រើនណាស់នេះអង្គុយធ្វើការងារឡើងយូរហ្មងដឹងស្មានណាបានការងាររួចទេនេះអាបានទៅផ្ទះទៅអីនេះហើយហត់ហ្មងណានិយាយមែនហើយការងាររួចរាល់អស់ហើយនេះអាបានទ្រាំបានទៅផ្ទះទ្រាំបានទៅអីនេះកែធ្វើងាការងារធ្វើអីឡើងទៅផ្ទះទៅអីអស់ហើយឡើងស្ងាត់ច្ងំហ្មងឡើងមកក្រុមហ៊ុននេះនៅតែឯងម្នាក់ឯងនេះហើយឡើងយប់ហ្មងឡើងភ័យនេះទៅដល់ផ្ទះវិញដឹងមិនមកទេនេះសង្ស័យដេកក្រៅផ្ទះហើយហ្នឹងហើយហត់ម៉េះមួយថ្ងៃមួយថ្ងៃខំប្រឹងមកធ្វើការងារមិនដឹងយកលុយទៅណាមកអស់ហើយ អើយអើយជួយផងលោកអើយលោកជួយផង ដូចជាលឺសលេងអីមិញហើយររត់ទៅរកមើលតិចសិនណាកើតស្អីទេទាំងយប់ទាំងព្រលប់នេះហើយហត់ម៉េះអើវាមិនដែរឆ្កែទៅស៊ីមនុស្សអូយឡើងគួយឆ្លែកមកទៅមើលឲ្យចិត្តតិចសិនស្អីគេនេះអត់ពិតប្រកបនេះអូយអញហើយហើយរត់ទៅទៅប៉ូលីសសិនមើលទៅមិនសូវស្រួលទេវាមិនដែរណាស៊ីឡើងងាប់អស់បណ្ដោយមកអូយអញហើយអញហើយដឹងមិនម៉ែនេះអូយហើយដឹងមិនម៉ែនេះអូយអូយមើលទៅឡើងមិនសូវស្រួលទេលោកអើយលោកអត់ទេអត់ទេអើ អើយមិនដឹងជាកូនចៅអ្នកណាគេទេនេះគួរឲ្យអនុយអធមខ្លាំងណាស់ បើតាមខ្ញុំគិតទៅនេះហាក់សង្ស័យជាអូយស្អីគេហ្នឹងចាំតិចខ្ញុំមកទៅមើលកន្លែងនោះតិចសិនដោយសារខ្ញុំមកលឺសលេងឲ្យជំឡែកពីក្រោយឡាននោះស្អីគេនេះមិនលឺសលេងក៏កាក់ក៏កាក់នឹងសាច់មកស្អីគេហូយហាស្អីគេហ្នឹងអូមិនឆ្លៃមែនអូខេអូយអូយអនដាក៏ដែរអា អុយសំលេងស្អីគេហ្នឹង អូយ good morning ម៉ាក់ថ្ងៃហ្នឹងធ្វើឲ្យគេហ្នឹងឡើងឈ្ងុយពេញកាក់បាយហ្មងណា នេះកូនបាយបាក់ដាំហើយទៅអង្គុយលើតុហ្នឹង ចាម៉ាក់មកញ៉ាំទាំងអស់គ្នានេះយើង enjoy បាយជុំគ្នាណាម៉ាក់ អឺកូនញ៉ាំឲ្យច្រើនច្រើនទៅហើយញ៉ាំហើយក៏ឯងត្រូវទៅរៀនទៅអីផងណាកូន អឺចឹងម៉ាក់កូនជម្រាបលាទៅរៀនសិនណាម៉ាក់ អឺទៅទៅកូនស្រីមានម្ដាយទៅទៅទៅខិតខំប្រឹងប្រែងសិក្សារៀនសូត្រក្រេបយកចំណេះវិជ្ជាមកផ្ទះវិញផងណាអញ្ចឹងណាកូនទៅចោះកូនសុខសប្បាយតាមផ្លូវណាកូនស្រីមានម្ដាយហើយ អឺថ្ងៃនេះខ្ញុំមានអារម្មណ៍ណាស់ដូចខុសប្លែកពីធម្មតាមកទេនេះមនុស្សម្នានៅទីក្រុងហាហើយកាត់អីគេហ្នឹង 喂，做汤了喂嘛，我喂他们谁呢？喂， ហើយការអ្វីបានជាមនុស្សម្នានៅទីក្រុងថ្ងៃនេះហារត់ទៅហេតុទៅហោពេញនឹងអញ្ចឹងនេះដូចមិនសូវស្រួលសោះហើយរត់ប្រញាប់ដើរទៅសាលាលឿនសិនកាត់អីគេចេះទេនេះថ្ងៃហ្នឹងដូចអត់សូវស្រួលហាអូយតើនេះគឺជាស្អីគេហ្នឹងអូយមិនបានទេខ្ញុំប្រញាប់រត់ទៅផ្ទះសិនអូយនេះសង្ស័យជាវីរុសសំបីហើយដែលវាកំពុងតែវាលុបទីក្រុងហើយមិនកើតទេរត់ទៅប្រាក់មិនអាចខ្ញុំសិនអូយរត់លឿន ម៉ាក់ម៉ាក់អូយនៅផ្ទះអត់នឹងអូយខ្លាយនេះហ៎នេះមិនអាចកាត់ឡើងបានទេអូអូយមិនតអត់ទេមិនតទេអូយខ្ញុំប្រញាប់រត់ទៅរកឆ្លើយសិនមិនកាត់ទេពេលនេះហើយទីក្រុងខ្ញុំហ្នឹងកំពុងតែមាននោះយ៉ាងខ្លាំងពីស្រួលនេះហើយអូយតើគួរតែទៅទីណាទៅនេះអូយលោកអើយលោកហើយអូយគួរតែចេះតែរត់សិនទៅគួរតែទៅហាអូយទីក្រុងអត់ទេមិនកាត់ទេអូយ កាត់ចារតាមគេតាមឯងសិនតាឥឡូវហ្នឹងវាមានភាពច្របូកច្របល់ខ្លាំងណាស់អូយមិនប៉ទេណារវល់ណាជាបាត់ហ្នឹងកាត់ឡើងនៅក្នុងទីក្រុងរបស់ខ្ញុំនេះអូយអាចកាត់ឡើងទៅរត់បានទេតែចំកំពុងតែរត់ពេញទីក្រុងនេះអូយមិនប៉ទេអូយ រត់ទៅមុខសិនហើយលោកអលោកអូយមើលទៅខាងក្រោយឡាននោះអាចនឹងសមត្ថភាពខ្ញុំបាននឹងពួននៅទីនោះសិនហាក្មេងស្រីតាអូខ្ញុំមកនឹងទៅជួននាងសិនអូយអត់លោតាមក្រោយឡាននោះសិនជួននាងអត់មានសមត្ថភាពដើម្បីលើផលដែរជាស្រីកំណាក់នេះអូយបើមិនចឹងទេមកអស់គ្នា មកអរគុណចៃហើយតាយងបញ្ញាប់ទៅទៅសុំមីមកច្រើនណាស់ចៃ អូអូមានណាមានណាសង្ឃឹមឡើងវិញហើយមើលឧទ្ធម្ភាគចក្រនោះណោះអុយឧទ្ធម្ភាគចក្រនោះឆប់នៅទីនោះហើយតើយើងប្រញាប់រត់ទៅឡើងទៅលើឧទ្ធម្ភាគចក្រនោះឲ្យឡើងទៅដើម្បីអាច น้องหายใจตอนช่วงยุ่งระวังตัวไปกับบ้านเธอสุ បាន มา ណាអូន អរគុណ តា ចៃ យើងឡើងទៅ បន្ទាប់ពីបានឡើងលើឧទ្ធម្ភាគចក្ររួចមកហើយអ្នកទាំង3នាក់ក៏មានសុខសុវត្ថិភាពទៅដល់ពិភពថ្មីដែលអាចឲ្យពួកគេរស់នៅបានយ៉ាងសុខសប្បាយជាទីបំផុតសូមអរគុណហើយរឿងក៏ត្រូវបានចប់ដល់រួចរាល់សូមអរគុណ។